ស្អីគេនេះ មនុស្សច្រើន តំណងនេះ អូមានចេកអាំងមានទឹកក្រូចហើយនេះកុយនេះសិនណា អើមែន ដល់ថ្ងៃហើយ ចុកជើងហើយហ៎ Walk Street ហ្នឹងឥឡូវមនុស្សច្រើនណាស់ យើងដូចស្ងាត់ហ្នឹងមួយរយៈហ្នឹង មិនមកមនុស្សច្រើនចឹងដាក់ឃ្លីបហ្មងហី ដាក់អីគេ content អីវិញ អាធ្វើ content ឃ្លីបទៅ តែនៅហ្នឹងភាគច្រើនគេធ្វើអាស្អី date មិន date អីគេនោះ 10 20រៀលហ្នឹងមែន 20 live គេហ្នឹង គេធ្វើច្រើនហ្នឹងជន់ ណែហ្នឹង ធ្វើជន់គេ គេកុំធ្វើរករកអីផ្សេងហ្មងរកនឹកអីផ្សេងហ្មង ឥឡូវសារហៅនឹកសិនមើលចឹងចង់ធ្វើអីគេ content អីវិញ អឺឃើញហើយឃើញហើយ អីគេ ធ្វើអីគេ ប្រហែលថ្ងៃមុនឯងឃើញអាប៉ែនោះមួយផុសតែ status ហើយនិយាយរឿងនំបញ្ចុកមួយចាន20000ហ៎ អូ ឃើញទេតា បែបមួយហ្នឹង post status ល្បីតា អើផុសតែ status ប៉ុណ្្នឹងហើយចុះបើយើងយកអាហ្នឹងមកធ្វើ content លយប៉ុណ្ណាអើ មិនមកដាក់ហ្នឹងមកប្រើមកយើង អាចអាហ្នឹងអាចទុះ អឺមួយយ៉ាងតា សុំសួរឡើង DA ហត់នេះ ឥឡូវ តែឥឡូវយើងរៀបមិនរៀបមិនថតវាយបហាក្នុងចុកហ្នឹងហ្មង ឥឡូវចេះពីអ្នកឯងណានិយាយណាឯងអ្នកថត អូខេចាំប្រាប់ឯងលេងមិនអីមិន ថតថតហ្នឹងហ្មង ឥឡូវឥឡូវដឹកដឹកណាដឹក ទៅទៅទៅ អឺគេតតឥឡូវយូសួរ អូខេតោះតោះ យូសួរអ្នកទាំងអស់គ្នា អូយដៃមកវីដេអូគេយឺសួរស្រាលសួរដៃអ្នកគ្នាមក អ សួស្ដីហ្មង សួស្ដីហ្មង អូខេអូខេសួស្ដី ពេកហី លុយពេកទេដឹងហី ឆ្លើយមក តោះ តោះអូខេតោះ 1 2 3អែនតោ សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះយើងមកលេងផ្លូវ Box Street ថ្ងៃនេះបងប្អូនអរគ្នាខ្ញុំមានរឿងហួសចិត្តមួយចង់និយាយមែនណា រឿងអីវិញ អារឿងនំបញ្ចុកគេហ្នឹង អើ ខ្ញុំមិនដែលណាអូយ បងប្អូនដែលលឺអត់លក់មួយចាន20000នំបញ្ចុក អឺមួយចាន20000វាហួសចិត្តហ្មងហ៎ វាមិនដែលមានឡើង5 4 5000អស់ អើធ្លាប់ស៊ីតែនំបញ្ចុកមួយចាន5000ណា មិនដែលពីណាលក់ចាក់កខ្មែរគ្នាឯងចឹងទេលោកអើយ ណែអីគេនំបញ្ចុកសឡខ្មែរយើងធម្មតាហ្នឹងមួយចាន3រៀលណាហើយសឡការីមួយចាន5រៀល ឯងសង្ស័យលក់បញ្ញាប់ទិញវិឡាបដ ாய் ហ្នឹង អូអញឆ្ងល់ដែរ បងប្អូនទាំងអស់គ្នាអញ្ញាធិគាត់និយាយហើយឯងបើសិនជាមានអាជីវករណាលក់លើសតម្លៃគាត់ឲ្យប្រាប់អញ្ចឹងយើងជួយ like ជួយ share ទាំងអស់គ្នាដើម្បីឲ្យដឹងទាំងអស់គ្នា ព្រោះសារពួកខ្ញុំទាំងពីរនាក់ណោះដឹងតែប្រាប់តាមណាទេមានប្រាប់តាមវីដេអូហ្នឹង បាទមានតែតាមវីដេអូហ្នឹងឯង ហ្នឹងហើយ មិនដែរ មកយកបានទេ កាត់កាត់កាត់អាប៉ុណ្ណឹងបានហើយ ប៉ុណ្្នឹងបានទេ អាតទៀតទុកវគ្គ2 អឺ ពេលផ្ទុះទៅយើងធ្វើវគ្គ2 អើ ត្រៀមខ្លួនធ្វើ VA ហើយ អាចអាចនិយាយ តើឥឡូវទៅរកអីញ៉ាំសិនអីហ៎ ទៅឃ្លានដែរ ទៅក្នុង តទៅទៀត តែខ្ញុំបញ្ចុកឡើងតុនតុនហ្មង មិនអីបងណាថ្ងៃ បងនេះបងនេះកំងមែនទេ ឡូការីបង ឡករីណៃគេឡកខ្មែរ ឡខ្មែរ ម៉េមកខ្សែណាមកឡើងជាតិហ្មង បើទឹកស្លខ្ញុំនេះក៏ឆ្ងាញ់ដែរតែស្រែសតបងឆ្ងាញ់ជាតិហ្មងគ្រឿងវាដិតល្អ នេះបងក៏ប្រាប់ថាមិនត្រីផ្ទុកស្រែ បាទឆ្ងាញ់ហ្មង ម៉េ បាទ នេះមកពីណានេះ អីបង ដូចកំពុងនិយាយពីឡៃនំចុកចេះថាមក5ដុល្លារឯណា បាយបងចង់មកយូរច្រើនណាស់ហ្នឹងទៅកណ្ឋិនអីរហូតដល់បង ព្រោះហេតុហ្មងនិយាយនិយាយនិយាយមិនពិតហ្មងនេះនិយាយចំយើងនៅកន្លែងគាត់ហ្មងអូចុកគេឡើងឆ្ងាញ់គាត់និយាយនិយាយទៅអត់ស្អាតឆ្ងាញ់ចេះតែមានហ្មងអឺមនុស្សយើងហៅតែចង់ល្បីណា យូរតែយូរទេបងតម្លៃលើគេធ្វើតែចឹងទៅ ហើយធ្វើរបៀបនិយាយអត់ការប៉ុណ្ណឹងណាហើយនំបញ្ចុកគាត់ឡើងឆ្ងាញ់នេះសាច់នំបញ្ចុកឡើងតន់ហើយមកកន្លែងណាថាតិចមកមួយចានពេញបិទនេះ ច្រើនណាបងច្រើនសំខាន់ដូចជាតិឆ្ងាញ់បង ពួកនោះសង្ស័យវានៅតែម្ដុំម្ដុំនោះតែទឹកក្រោយមកម្ដងទៀតបើសិនជួបអី ដាក់ ចាំបញ្យល់ចាំបញ្យល់ ដាក់ បាទចិត្តមានហ្មងចុកគេឡើងឆ្ងាញ់ថាអត់ឆ្ងាញ់ហើយលក់5ដុល្លារឯណាទេមកនេះមួយចាន13ដុល្លារ75ហ្នឹង អើយមិនដែររសជាតិកាហ្វេយើងមិនហ្នឹង ឆ្ងាញ់តា មិនដែរបាទមួយកែ5រៀលបាទឆ្ងាញ់ ម៉េច ជាតិហ្មង ជីវិតពួកយើងឥឡូវដូចជាឡើង ឯងនិយាយថាចេះ ពួកអា វីដេអូយើងផ្ទុះអា ធ្វើវីដេអូវៃប្រហាកន្លែងលក់នំបញ្ចុកហ្នឹងមែន អូឯងនេះស្រៀងស្រៀង អើអាពងគិត ពោថាទទួលមួយណាគេឲ្យទៅ review របស់គេ វ៉ាវ ឃើញគេ អា អានគេ ហ្នឹងស្ទុះតែមួយហើយ វិញមានទឹកមាត់លេបហើយយើងអា ដាក់តងណា អាហ្នឹង ពីស្រ័យអូនអូននៅក្រុមអនឯងហ្នឹងដែលធ្វើ content វេបហាឡៃលក់នំបញ្ចុកឯមុនហ្នឹងមែន ហីវាយប្រហារហ្នឹងខ្ញុំធ្វើ content តែខ្ញុំតាអេប៉ះថតថតថតត content យើងហ្មង មិនមកផ្ទុះអាហ្នឹងមិនយើង ថតថតឲ្យជាប់ថតជាប់ ថតអូនថតបងឲ្យថតឲ្យថតឲ្យចំមុខបងអូន ថត content យើង ថតអូនថតអូនឯងធ្វើអញ្ចឹងវាមិនត្រូវ អេមិនត្រូវមិនបងវាមិនសមអានំបញ្ចុកអាមួយចាន20000បង អូនឯងដឹងមកពីណាមួយចាន20000 គេផុសពេញទៅហ្នឹង នេះចុះបែងអត់ឃើញគេផុសទេចុះ អូណៃឃើញគេផុសណៃគាត់ណាគេថាមិនណៃថាតាមគេណៃបានដឹងអញ្ចឹងហ៎ អេតែគេផុសគេដឹងហីបែង ហើយអូននោះក៏អញ្ចឹងដែរណ៎បងឃើញក្នុងវីដេអូនិយាយសិតតែកន្លែងគេហ្នឹងនំបញ្ចុកធម្មតាធម្មតាអនឯងបានទៅហូបនៅ ចុះនំបញ្ចុកវាដែរចេះទៅលើទៅហោះលើមេឃហ៎ អូចាំមានន័យថាអត់ទាន់ដែរបានហូបអញ្ចឹងណោះ អើយអានំបញ្ចុកហ្នឹងអត់បានទៅទេ បានទៅហ៎ អត់ទាន់បានហូបផងអូនឯងហ៊ានអាកាត់តម្លៃសោះ20000មួយចានអូនឯងអត់ទាន់បានហូបផងអូនឯងថានំបញ្ចុកធម្មតាធម្មតាដូចគេនេះឯងអូនណែនេះបងណាមិនមែនបងប្អូនក៏មិនមែនជាប់សាច់ញាតិមួយតកែហាងដែរប៉ុន្តែពួកបងអតិថិជនដល់ឯងដែរបងឯងនិយាយការពិតបងអត់ថាទេតែឯងនិយាយវាមិនពិតធ្វើអញ្ចឹងវាស្មើនឹងឯងបំបាក់ទឹកចិត្តខ្មែរគ្នាឯងហើយស្មើនឹងឯងចាប់ផ្ដើមធ្វើការអុចអាលនេះអុចអាលឲ្យខ្មែរគ្នាឯងហ្នឹងធ្វើការញុះញង់ឲ្យមានការរើសអើងនេះហើយកន្លែងគេលក់ដូរក៏គេចាប់ផ្ដើមខាតបង់តាមហ្នឹងអូនឯងអត់គិតដល់ចរិតហ្នឹងទេ អេធម្មតាតែលក់ថ្លៃពេកគេថាបង អញ្ចឹង បាទ បងហូបផ្ទាល់ពីរអ្នកនេះស្មីហ៎ទៅហូបផ្ទាល់នៅកន្លែងគេរសជាតិគេក៏ទទួលយកបានក៏ឆ្ងាញ់ណាហើយនិយាយពីតម្លៃគេអត់មានដល់20000ដល់ឯងនិយាយទេបើឯងចង់ដឹងច្បាស់ទៅជាមួយបងទៅឲ្យដល់កន្លែងមិនដឹង មិនគួរទៅអត់វិញ ទៅហ្មងបង នាំទៅហ្មងឥឡូវទៅអត់ បើជ្រុលលក់លក់កំ អះជ្រុលលក់លក់ឲ្យកំមកទៅ គាត់ ខ្លាច គាត់គាត់ដល់ស្រាយអត់ចេញយើងទូទៀត ដល់តែដល់អត់ចេញមួយខ្ញុំរឿងណា តោះឥឡូវមកគាត់ទៅហ្មង តោះតោះ មកខ្លាចទៅមកតោះតោះតាមថតឲ្យជាប់យើង អូនឥឡូវពួកឯងបានមកដល់កន្លែងទីតាំងនំបញ្ចុកផ្ទាល់ហើយណា បាទ ឥឡូវបងមកប្រាប់នេះបងមកប្រាប់អូនឯងឲ្យច្បាស់កុំឲ្យដូចដែលអូនឯងឃើញតាមបណ្ដាញសង្គមហើយវាបង្ហាញក្នុងវីដេអូថតអត់ថតណាការរៀបចំមកមានឆ្នាំងដីការតុបតែងបែបលក្ខណៈខ្មែរស្អាតអត់ ស្អាត ស្អាតលើពីស្អាតទៀតអូនណាអូនឯងនេះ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 តម្លៃនេះគេតម្លៃមើលណាកន្លែងណាកន្លែងណាដែលថា5ដុល្លារណៃមើលប្រាប់បងតិចមើល អត់មានហ្នឹងណាឃើញគេផុស5ដុល្លារ ឃើញគេផុសណា បាទ អត់មានទេណាអត់មានទេអូនឯងឃើញទេ ទៅដូរអី អត់ដូរទេតម្លៃនេះគឺ set up តាំងពីដើមមកតម្លៃនេះគឺមួយចានបាទគេមានដាក់តាមហ្នឹងសឡប្រហែល3ដុល្លារសឡណាំយ៉ា3ដុល្លារកន្លះសឡកាលី3ដុល្លារ75ទេឃើញទេ បាទ តែប៉ុណ្្នឹងទេ អូអានោះគេចេះហ្នឹងចឹងខ្ញុំធ្វើម៉េចវិញ ហើយអូន តាមគាត់យល់អស់ទៅ ឥឡូវស្ដាប់បងនិយាយអស់ណាអូនឯងឃើញតូបពីរជាប់គ្នាតូបនេះគឺជួលណាអូនណាមិនមែន free ទេជួល បាទ បាទពីរស្តង់នេះមួយថ្ងៃគិតមួយថ្ងៃអញ្ចឹងមួយសប្តាហ៍ពីរថ្ងៃអាហ្នឹងមួយអូនឃើញបុគ្គលិកច្រើនទេ ច្រើន បុគ្គលិកច្រើនណាស់ បាទ ការរៀបចំមិនឲ្យភ្ញៀវចាំយូរទេបុគ្គលិកការរៀបចំគឺអនាម័យការស្លៀកពាក់ស្អាតបាតរហ័សរហួនហើយអូនមើលណាអូនណាអូនមើលវត្ថុធាតុដើមមើលការរៀបចំគឺបែបខ្មែរគឺបង្ហាញពីអត្តសញ្ញាណរបស់ខ្មែរយើងលើកស្ទួយនំបញ្ចុករបស់យើងនឹងគេថាអាហារខ្មែរឲ្យកាន់តែមានសោភ័ណភាពស្អាតបែបខ្មែរមួយទៀតអូនមើលនោះអូនបងបងឯងជួយកោកោសឡការីឲ្យមើលតិចមើលបាទឲ្យមើលតិចមកបងបាទឲ្យមើលតិចណាបាទឲ្យមើលបន្តិច របស់គេ បាទអូនឃើញការីឃើញសិតតែសាច់ទេឃើញតែសាច់អូនឃើញសិតតែសាច់អត់បាទសាច់នេះមិនមែនសាច់មន់ចិញ្ចឹមទេណាអូនណាមន់ស្រែរបស់ខ្មែរយើងពិតពិតបាទមន់ខ្មែរគ្រឿងគឺប្រើគ្រឿងរបស់ខ្មែរគិតគូរពីសុខភាពរបស់អ្នកញ៉ាំព្រោះអ្នកញ៉ាំមិនមែនតែបងប្អូនខ្មែរយើងទេអ្នកញ៉ាំក៏មានភ្ញៀវបរទេសមានថ្នាក់ដឹកនាំកពូលកពូលក៏គាត់អញ្ជើញមកដែរ អូ តែយល់ទេបាទបងបងឯងជួយកោសឡប្រហើម្ដងទៀតបាទបងឯងឃើញសឡប្រហើខាប់សិតតែសាច់សិតតែគ្រឿងគ្រឿងក៏គ្រឿងប្រើគ្រឿងខ្មែរល្អល្អហើយបើនិយាយពីសាច់គឺយើងប្រើត្រីផ្ទក់ស្រែដល់ណាមិនមែនត្រីមិនមែនត្រីចិញ្ចឹមទេណាអូនណាត្រីស្រែយើងត្រីផ្ទួនអូនណាបាទ ចប់ហើយយើង អូនឯងឃើញទេហើយសួរថាតើ ការរៀបចំជួរស្តង់ការរៀបចំបែបលក្ខណៈខ្មែរបុគ្គលិកច្រើនវត្ថុធាតុដើមប្រើសុទ្ធតែរបស់ល្អហើយប្រើសុទ្ធតែត្រីស្រែប្រើតែមាន់ស្រែអូនឯងគិតថាតម្លៃស័ក្តិសមនឹងលក់មួយចាន3000 5000ដល់ណែងអត់ មិនរួចខ្លួនទេ បាទ តែខ្ញុំអត់ទាន់ជឿទេខ្ញុំដកបានភ្លក់សិនណា អឺមែនតាតតចានទៅមិនដឹង គង់តបានភ្លុះឯងបងអញ្ជើញមកដល់កន្លែងនេះមានន័យថាបងអញ្ជើញអូនឲ្យមើលឲ្យឃើញជាក់ស្ដែងនឹងភ្នែកហើយបងឲ្យអូនឯងភ្លុះឲ្យដឹងរសជាតិហើយមកពេលនេះបងបងប៉ាវណែណា អេចាំពួកខ្ញុំចេញខ្លួនឯង ម៉ីឯងម៉ីអូនបងចាត់ទុកថាបងអញ្ជើញអូនឯងមកមកភាសាផ្ទាល់ដើម្បីឲ្យអូនឯងជួយបកស្រាយជួយបកស្រាយព្រោះអីអូនឯងជាអ្នកផុសវីដេអូនៅលើប្រព័ន្ធ social media បង្កើនការយល់ច្រឡំឲ្យបងប្អូនច្រើនណាស់គាត់យល់ច្រឡំអញ្ចឹងអូនឯងត្រូវតែមកស្រាយវិញណាអូនឯងភ្លក់សិនហើយអូនឯងដឹងអត់ថានំបញ្ចុករបស់ខ្មែរយើងនេះគឺជាអាហារដូនតារបស់ខ្មែរយើងបន្សល់ទុកតាមពីយូរមកហើយណាអញ្ចឹងកូនខ្មែរយើងនេះ នាំគ្នាអភិរក្សថែរក្សាតតគ្នាហើយយើងក៏មានការកែច្នៃពីខាងនាងទាវអាហារប្រពៃណីខ្មែរកែច្នៃឲ្យកាន់តែមានភាពលេចធ្លោតាមរយៈការរចនាការរៀបចំឲ្យបានល្អប្រណិតអូនឯងឃើញទេ បាទ បងសួរមួយទៀតបងសួរមួយទៀតអូនឯងដែរញ៉ាំកាហ្វេ brand ទេ ទៅញ៉ាំហើយ ញ៉ាំហើយ ទៅញ៉ាំហើយណូ បាទ មួយកែវប៉ុន្មានដែរ 5ដុល្លារ រៀល ញ៉ាំបន្លាថ្លៃអត់នោះថ្លៃអត់អូនទេ ថ្លៃមកកាហ្វេគេ brand ប៉ុណ្ណាហ្នឹងញ៉ាំវាថ្លៃ អត់ថ្លៃទេណា បាទ ថ្លៃ ចំណុចត្រង់ហ្នឹងឯងឲ្យអូនឯងយល់ណាអូនថាកាហ្វេ brand មួយកែវ5រៀលអត់ថ្លៃទេចុះកាហ្វេគេមានលក់មួយកែវ2000 2500 3000 1ដុល្លារ2ដុល្លារ5ដុល្លារដែរចុះអូនឯង5រៀលអូនឯងអមព្រមប្រកែកមួយគេទៅថាគេអូនឯងទិញតែ2000 3000 ទៅប្រកែកបាច់ គេ កាហ្វេគេ បើគេ brand brand គេ brand ណា បាទ អញ្ចឹងនំបញ្ចុកយើងដូចគ្នាណាអូនណានំបញ្ចុករបស់យើងការរៀបចំការជួលស្តង់បុគ្គលិកអនាម័យវត្ថុធាតុដើមគឺមានលក្ខណៈស្តង់ដារល្អគិតគូរពីសុខភាពគឺជូនប្រជាជនអញ្ចឹងទៀតអ្នកញ៉ាំអញ្ចឹងទៀតគិតពីអ្នកញ៉ាំជំហានដំបូងគឺគិតពីអ្នកញ៉ាំបងអូនណាអញ្ចឹងហើយបានជាថារបស់ខ្មែរហេតុអីបាន បានបានឈប់ឈប់ថត ទេចង់ថតថតទៀតអូនអីហ៎ បាទអត់អីបងបានប៉ុណ្ណឹង ឥឡូវចេះហេតុអីបានជាផលិតផលខ្មែរយើងចាំបាច់ត្រូវថោកអូនហេតុអីបានជាយើងក្នុងនាមយើងជាខ្មែរមិនព្រមនាំគ្នាឲ្យតម្លៃលើកស្ទួយផលិតផលរបស់ជាតិយើង មែនតា អូនឯងឃើញទេ តោះឥឡូវយើងលក់សិនអីបងអីចាំ បន្តអូន ខ្ញុំ ក្នុងនាមយើងជាខ្មែរការឲ្យតម្លៃការលើកកម្ពស់គឺការចេញពីខ្លួនយើងទាំងអស់គ្នានឹងឯងណាអូនណាឥឡូវជប់និយាយរឿងរឿងអីទៀតបងចង់អនឯងទៅភ្លក់សិន បាទ ឥឡូវទៅភ្លក់ណាណាតោះតោះតោះបងមកឲ្យជួយរៀបចំនំបញ្ចុក3ចានមកបងបាទបាទតោះ តោះ អញ្ជើញអញ្ជើញអូននេះមកដល់ហើយ សុំ សិតសាច់ត្រីអាហូបគេហូប អូនមកគាត់នេះកើ មកត្រឡប់ខ្មែរគេសិតសាច់ត្រីពេញហ្នឹងនេះ អត់មានចានស្នោទេមើលចានគេដូចនៅហាងថ្លៃ អូមែនណា ឥឡូវឥឡូវនាំនេះភាសាមើលមើលចង់ដឹងរសជាតិសិនណាភាសាសិន ដាក់ដាក់ហ្មងយើង បាទ អេហូបដែរហើយ បាច់ហើយរសជាតិ អូឆ្ងាញ់ណាស់បងអើយ ឆ្ងាញ់ហ៎ ខ្ញុំអត់ដែលប៉ះនំចុកអីរសជាតិ អត់ចូល អានេះដូចហាងល្បីល្បីនៅស្រុកគេបណ្ដោយ ហ្នឹងហើយ ហ្នឹងហើយឥឡូវរសជាតិទៅឆ្ងាញ់ណាស់មាន់មាន់ខ្មែរអត់ ម៉ែ បាទហើយចូលអានេះពិតជាត្រីទួស្រែហ៎ នេះបង បាទហើយរសជាតិគ្រឿងអីមើលទៅឆ្ងាញ់ណាស់ គ្រឿងដិត បាទ ល្អណាស់បង ឥឡូវឥឡូវអ្នកទាំង3បានភ្លក់ផ្ទាល់ហើយបានមកដល់ទីតាំងហើយចង់សួរថាតើនំបញ្ចុកនេះសមនឹងលក់មួយចានប៉ុណ្ណឹងអត់ឬក៏សមតែលក់តែ3000 5000 សមណាស់បងអើយរសជាតិនេះយើង តម្លៃគេ សមនឹងតម្លៃរបស់គេមែន ហ្នឹងហ៎ ហើយសំខាន់កន្លែងគេនេះគឺអនាម័យហ្មងនេះហើយចានមិនមែនដាក់ចានស្នោទេណាបងខ្ញុំហូបរាល់ដងតែចានស្នោទេតែនេះនេះដូចនៅកន្លែងហាងល្បីល្បីចឹងបងអើយ បាទ ហើយនិយាយពីបុគ្គលិកគេចូលមករស់រាយរាក់ទាក់ រស់រាយរាក់ទាក់ហើយអត់ចាំយូរទេមកដល់យើងអង្គុយមួយផ្លែនមិញបានលៀម តាមឲ្យល្អណាស់ ឥឡូវទទួលស្គាល់ថាកន្លែងគេពិតជាល្អពិតជាឆ្ងាញ់ហើយស័ក្តិសមកន្លែងហ្នឹងណាតែចង់ប្រាប់ថាអញ្ចេះសំបីតាតារាល្បីល្បីណានាងសុគន្ធនីសា ក៏យក brand នាងទាវនេះយកទៅរៀបចំក្នុងកម្មវិធីរបស់គាត់ដែរបាទឯកឧត្តមលោកជំទាវលោកលោកស្រីគឺដែលគាត់មានកម្មវិធីរបស់គាត់រៀបចំនំឈុតនំបញ្ចុកដល់កន្លែងគេអដ្ឋានគាត់ដែរ បាទ brand នេះគឺមិនមែនតែបង្កើតទេបង្កើតច្រើនឆ្នាំហើយហើយជាពិសេសផ្ដោតសំខាន់លើគុណភាពផ្ដោតសំខាន់លើសុខភាពអ្នកញ៉ាំហើយជាពិសេសលើកស្ទួយម្ហូបអាហាររបស់ខ្មែរឲ្យកាន់តែមានតម្លៃស្របតាមអនុសាសន៍របស់រាជរដ្ឋាភិបាលនេះបានប្រកាសហើយណាថាឲ្យបងប្អូនប្រជាពលរដ្ឋខ្មែរយើងក្នុងតលៈទេសៈនេះចូលរួមលើកស្ទួយបើហៅថាផលិតផលខ្មែរឲ្យកាន់តែមានតម្លៃ បាទ អញ្ចឹងទេក្នុងនាមយើងជាខ្មែរយើងទាំងអស់គ្នាគឺផ្ដើមចេញពីកូនខ្មែរនឹងឯងណាចូលរួមថាចូលរួមលើកស្ទួយទាំងអស់គ្នាកុំឲ្យថាងដូចគេផុសផលមួយយើងចាប់ផ្ដើមចូលទៅជន់ផលិតចាប់ផ្ដើមទៅតែស្គរធ្វើឲ្យផលិតផលខ្មែរចាប់ផ្ដើមថមថយធ្វើឲ្យអាជីវកម្មអាជីវករខ្មែរដែលគាត់មានទឹកចិត្តអភិរក្សថែរក្សានេះបាក់ទឹកចិត្តណាដល់យូរយូរទៅហូបខ្មែរឬក៏ផលិតផលរបស់ខ្មែរចាប់ផ្ដើមថមថយតម្លៃតាមហ្នឹង អញ្ចឹងអ្នកទាំង3អ្នកទាំង3អ្នកធ្វើ content ពាក់ព័ន្ធនឹងការវេប្រហារអញ្ចឹងអ្នកទាំង3ចង់ឲ្យអ្នកទាំង3ធ្វើវីដេអូមួយវិញណាធ្វើវីដេអូមិនក៏ដោយអឺបង្ហាញបងប្អូនជាប្រដ្ឋឲ្យយល់ណាឲ្យយល់ឲ្យចាប់ដើមដឹងមកវិញ អីបងដោយសារតែពួកខ្ញុំធ្វើហ្នឹងឃើញគេកំពុងល្បីហើយណាមួយពួកខ្ញុំអត់ដែរមកផ្ទាល់អញ្ចឹងបើខ្ញុំមកផ្ទាល់អញ្ចឹងខ្ញុំដឹងខ្ញុំអត់ធ្វើអត់ធ្វើទេ កាលនេះគេហៅធ្វើតាម trend ហ្នឹងហើយ ហ្នឹងហើយឃើញគេដាក់ចឹងទូខ្ញុំចេះដាក់ដែរទៅមានតែបានមកហូបផលហ្នឹងណា ឥឡូវឥឡូវឥឡូវធ្វើវីដេអូមួយវិញណា ហ្នឹងហើយ បាទអីហ្នឹងបង ឲ្យនេះកុំឲ្យខូច brand គេនេះគេ brand គេល្អណា តាមពិតណាពួកយើងអ្នកធ្វើ content ចឹងណាគួរតែជួយធ្វើ content ដែលលើកពីរបស់ខ្មែរយើងមិនត្រូវទេពួកខ្ញុំខុសហើយបងអើយឈប់ហើយ អីទេមិនអីទេឥឡូវឥឡូវដឹងហើយអញ្ចឹងចាំធ្វើ content ឲ្យមួយវិញផងណា បាទបាទ បាទ អត់ប្រាប់ខ្ញុំត្រូវធ្វើទេបងគាត់ថាអត់ល្អទេខ្ញុំត្រូវ ហើយសំខាន់កន្លែងគេនេះគឺឆ្ងាញ់មែនអញ្ចឹងយើងត្រូវតែស្រាយវិញហើយ ហ្នឹងហើយ អញ្ចឹង បាទអញ្ចឹងបងប្អូនទាំងអស់គ្នាបានឃើញណាអ្នកទាំង3គាត់បានដឹងខ្លួនហើយហើយក៏គាត់ ខុសហើយបង គាត់បានទទួលស្គាល់ហើយការរៀបចំមិនថាអឺរចនាបថគឺយើងព្យាយាមរក្សាទម្រង់បែបខ្មែរលើកស្ទួយឲ្យកាន់តែមានតម្លៃឲ្យបងប្អូនជាពិសេសភ្ញៀវបរទេសទៅពេលដែលគាត់បានមកឃើញអញ្ចឹងទៅគាត់ស្ញប់ស្ញែងគាត់ឲ្យតម្លៃអញ្ចឹងបងប្អូនខ្មែរយើងក៏ឃើញដូចគ្នាវាថានៅបញ្ចុកចេះតុបតែងបានស្អាតអញ្ចឹងណាហើយលើសពីនេះទៀតផ្ទះបាយប្រពៃណីខ្មែរនឹងទាវគឺផ្ដោតសំខាន់ទៅលើគុណភាពដូចខ្ញុំបានជំរាបជូនអញ្ចឹងបាទវត្ថុធាតុដើមសុំសឹងតែវត្ថុធាតុដើមដែលល្អហើយយើងអត់ប្រើប៊ីចេងទេចង់បញ្ជាក់អញ្ចឹងណាអត់ប្រើប៊ីចេងទេយើងប្រើមន់ស្រែយើងប្រើត្រីផ្ទក់ស្រែបាទយើងប្រើជាមួយនឹងបន្លែធម្មជាតិអញ្ចឹងទៅរសជាតិគឺឈ្ងុយឆ្ងាញ់បាទបងប្អូនណាដែលគាត់មកហូបអញ្ចឹងគាត់តែងតែសរសើរ feedback ជាពិសេសភ្ញៀវរបស់គាត់ពេញពេញអញ្ចឹងឃើញអត់បាទបងប្អូនកុំជឿតាមការឃោសនាតាមការហូបពលក្នុងបណ្ដាញសង្គមតែមិនបានមកហូបផ្ទាល់ផងនេះគាត់ហូបវៃប្រហារអញ្ចឹងហ៎បងប្អូនបើថាយើងមិនបានចូលរួមអភិរក្សថែរក្សាទេគួរតែយើងមាន content អីលើកទឹកចិត្តល្អល្អដល់បងប្អូនខ្មែរនេះមិនមែនតែត្រឹមតែនំបញ្ចុកទេស្អីក៏ដោយឲ្យតែជាផលិតផលរបស់ខ្មែរចូលរួមលើកស្ទួយទាំងអស់គ្នាណាបាទអញ្ចឹងហូបចុះភាសាទៀតអញ្ចឹង បាទបាទ អត់ខានទេភាសាបាទ ទៅទៀតហើយនេះ បាទ ឆ្ងាញ់ណាស់ បាទ